ញាំក្រញ៉ាំជើងមានជ្រក់ជើងមានជ្រក់យើងហ្នឹងណានេះមើលនេះញាំកញ្ញាកញ្ញាំជើងមានជ្រក់នេះជើងមានខំណានេះគេញាំដាក់តាមក្រៅអូខេតាមហាងញាំជាមួយជីគ្រប់មុខញាំនេះទៅបើអ្នកចូលចិត្តហិលដូចនៅខេត្តបាត់ដំបងត្រូវតែដាក់ម្ទេសឲ្យច្រើនបន្តិចហើយយកជារសជាតិជូរអែមស្រស់ឆ្ងាញ់យកជាតិជូរអែមមិនឆ្ងាញ់ព្រោះជើងមានជ្រក់នេះយកមកប្រៃប្រៃណាយកមកប្រៃជើងមានជ្រក់នេះណាបកថងភ្លក់មើលប្រៃប្រៃស្រេចទៅយើងដាក់ញាំកុំឲ្យដាក់គ្រឿងគ្រឿងច្រើនពេកញ៉ាំអត់កើពេកប្រៃខ្លាចវាប្រៃញាំទៅខ្លាចវាប្រៃនោះហើយយើងដាក់គ្រឿងគ្រឿងតិចបានហើយឲ្យច្រឡំដាក់ទឹកត្រីបន្តិចបានហើយជូរក្រិចឆ្មាញាំជូរក្រិចឆ្មាញាំក្រញ៉ាំជើងមានជ្រក់ជាមួយជីគ្រប់មុខបន្តិច